ៈដែលអត់យើងសមាទានប្រព្រឹត្តធម៌សប្បុរសដែលអត់ណាយើងបដិបត្តិតាមធម៌របស់ព្រះពុទ្ធជាម្ចាស់ដែលអត់យើងត្រូវគិតកន្លែងហ្នឹងរឿយរឿយទៅកុំទៅតម្រូវចិត្តគេព្រោះចិត្តគេវាមិនមែនដោយចិត្តយើងចិត្តយើងក៏មិនមែនដោយចិត្តគេដែរវាខុសគ្នាណាញាតិញោមការគិតវាខុសគ្នាអញ្ចឹងយើងកុំទៅខ្វល់រឿងគេនោះគេថាអីក៏ដោយគេស្អីស្អីក៏ដោយគេចូលចិត្តក៏ដោយមិនចូលចិត្តក៏ដោយវាជារឿងរបស់គេប៉ុន្តែយើងកុំធ្វើអីឲ្យប៉ះពាល់ទៅគេទៅវាបានទៅហើយមែនទេញោមកុំទៅបៀតបៀនគេកុំទៅសម្លាប់គេកុំទៅលួចគេកុំទៅស្អីស្អីទៅវាមានអីទៅពាក់ព័ន្ធជាមួយគ្នាគេមិនចូលចិត្តក៏ហីទៅធ្វើចិត្តចឹងបានអត់ញោមបើគេមិនចូលចិត្តឯងក៏ហីទៅអញ្ចឹងបានអត់ញោមបើគេមិនញឹមដាក់ក៏ហីទៅព្រមទេប៉ណ្ណឹងញោមតែគេមិនញឹមដាក់បើយើងអាចញឹមដាក់គេវិញក៏ញឹមបន្តិចទៅគេមិននិយាយរកក៏ហីទៅមែនទេញោមឲ្យវាហីហីខ្លះទៅណាញោមកុំឲ្យប្រកាន់ទោសអស់ដំណើរពីមនុស្សក្នុងសង្គមវារញ៉េរញ៉ៃមនុស្សមានកិលេសវាតែអញ្ចឹងវាអត់មានអីប្លែកទេញោមឃើញទេញាតិញោមក្រូចឆ្មាដែលឃើញក្រូចឆ្មាផ្អែមហ្នឹងញោមពេលលើកលែងគេធ្វើតណាត់ទៅណាបើថាបេះនៅខាងផ្លែយកមកហូបមិនដូចស្វាយទេណាស្វាយក៏ជូរដែរបើជូរតាមរដូវមែនអត់ញោមណាហើយចាំមនុស្សគាត់អ្នកទ្រុះសិលតាំងពីណាបណ្ដៃឲ្យគាត់គិតមកធ្វើល្អយ៉ាងម៉េចមានតែកុំតែខឹងគាត់កុំសសពគាត់មានមេត្តាចិត្តចំពោះគាត់ទៅបានហើយរាប់អានទៅមនុស្សម្នាចង់បានសុខសានទៅចិត្តយើងត្រជាក់ស្រួលអត់ខឹងអត់ទាស់ទេរឿងរបស់គាត់ផ្សេងរឿងរបស់យើងផ្សឹងមិនយ៉ាងវាសំខាន់ណាអរិយទ្រព្យខាងក្នុងចិត្តយើងនេះវាយើងមានយើងរវល់តែខឹងកាន់ប្រកាន់ទោសអស់ដំណើរហើយកាលណាបានយើងដើរផ្លូវទៅឋានសួគ៌កាលណាបានយើងសាងបារមីដើម្បីបានសម្រេចអមតៈធម៌នោះហើយយើងទៅរវល់តែរឿងស្អប់រវល់តែរឿងប្រកាន់ហើយយើងវាតតាក់តទៀមពេកហ្នឹងខ្ញុំតតាក់តទៀមពេកដូចជាព្រះអង្គឧបមាប្រៀបថាអាកំណាត់ឈើដែលវាដែកតាមផ្ទៃទឹកហ្នឹងខ្ញុំបើថាវាមិនរសាត់ទៅណាខាងខាងត្រើយមកខាងទៅខាងលិចខាងកើតទេវាចិត្តហូរទៅហូរទៅដល់មហាសមុទ្រដែរឃើញទេការបដិបត្តិនៅអំពើល្អគឺជាខ្សែជីវិតមួយដែលទៅរកឈោមទៅរកការត្រាស់ដឹងសច្ចធម៌ឈោមទៅរកការអស់នៅអាសវៈកិលេសហើយបើយើងនៅតែតតៈតទៀមជាមួយនឹងនេះជាមួយនឹងនោះសំបីតបងប្អូនសំបីតកូនជាចៅញាតិញោមក៏ដោយណាញាតិញោមឲ្យមានចិត្តមួយថាកុំប្រកាន់ច្រើនពេកហើយហើយខ្លះទៅព្រោះយើងមិននៅធ្វើម៉ែគេរហូតទេមែនទេញោមមិនធ្វើជាដូនគេរហូតជាតាគេរហូតទេម៉ែឪគេរហូតទេអត់ទេវាត្រូវចេញទៅឲ្យរៀងរៀងខ្លួនដូចអ្នកជិះឡានអញ្ចឹងណាញោមដល់កន្លែងបេតចុះរៀងរៀងខ្លួនហើយមិនអញ្ចឹងបញ្ចប់ជីវិតយើងមើលទៅស្លាប់បដើទៅនណាស្លាប់មុនក៏មុនក្រោយក្រោយទៅហើយកូនចៅអញ្ចឹងសាច់ញាតិបងប្អូនត្រូវរំលឹកដាស់តឿនបានបំបានក៏ហើយទៅហើយបើយើងទៅប្រកាត់ប្រខំយ៉ាងម៉េចថាឲ្យមកបដិបត្តិអំពើល្អយើងមើលដូចជាសង្គិលកៈបៃតាញាតិញោមប្រាប់កូនកូនឯងទៅស្ដាប់ធម៌ទៅសែបគប់សមណៈណាកូន
អត់ខ្ចីទៅស្អីទៅសែបគប់សាមណៈពុកឯងធ្វើអីឯណាវល់ទៅស្ដាប់ធម៌ទៅអង្គុយបត់ជើងសាពះខោអាវថ្មីថ្មីប្រឡាក់ដីអស់ណាហើយលវលតែរឿងទៅអង្គុយចិត្តទៅស្ដាប់អវាទដាប់អវាទហើយនៅមាននេះមាននោះយុទ្ធប្រគិនសាមណៈអស់យកតែឲ្យអស់មិនទៅទេដើរតែលេងពេះណែពេះណៃទៅឪពុកជាព្រះអរិយបុគ្គលផងជាព្រះសោតាបណ្ឌបុគ្គលផងចង់ឲ្យកូនល្អចង់ឲ្យកូនកូនសែបគប់សប្បុរសចង់ឲ្យកូនសែបគប់អ្នកប្រាជ្ញចង់ឲ្យកូននឹងបានទៅជួបព្រះអរិយបុគ្គលប៉ុន្តែកូនមិនទៅស្ដាប់ឪពុកណាញោមចាល់តម្រេះដែរអាណិតកូនដឹងថាបន្ទាប់ពីខ្លួនឯងស្លាប់ទៅក៏ត្រូវកូនមានទីពឹងមានសទ្ធាមានសិលមានសត្តចាគៈបញ្ញាតែអត់ដល់ពេលអញ្ចឹងទៅអាណិតកូនអាណិតក្រៃលែងញោមចុងក្រោយក្រណផ្ដាំពាក្យថាបើអត់ពីបីដាទៅអត់ពីឪពុកទៅកូនឯងកុំភ្លេចថ្វាយបង្គំទឹះប្រាប់តែប៉ុណ្្នឹងក៏ដាច់ចោលស្លាប់ទៅហ្នឹងហ่ะយើងមើលអញ្ចឹងបានតែចង់ជម្រាបជូនញាតិញោមថាយើងធ្វើអំពើល្អណាល្អល្អពិតពិតញាតិញោមរក្សាសិលកុំរក្សាលេងលេងឲ្យតែល្អមើលមកវត្តមកអង្គគេឯងដែរណាញាតិញោមថាអញ្ចឹងខឹងហ៎ណាបើរក្សាសិលរក្សាឲ្យមែនទេណាមែនមែនហ្នឹងហ្មងណាញាតិញោមកុំឲ្យរសាសិលដោយសារតែឯងចាស់ទៅខ្លាចគេថាសិលដោយសារខ្លាចគេថាទេការរសាសិលយើងចាំបាច់ខ្លាចគេថាទៅអីព្រោះយើងចង់បានបុណ្យយើងចង់ឲ្យរួចពីអបាយភូមិយើងខ្លាចសេចក្តីទុកក្នុងសង្សារវត្តហើយយើងមករសាសិលមែនតើហ្នឹងឃើញទេបើញាតិញោមមិនយល់ពីដំណើរនៃការបដិបត្តិធម៌ហ្នឹងទេញាតិញោមរសាសិលព្រោះខ្លាចគេថាហ្នឹងណាអត់មានស្រឡាញ់សិលអត់មានជ្រះថ្លាដាក់សិលឃើញទេអត់ឲ្យតម្លៃនៅក្នុងគុណធម៌ថាសិលដែលថាអាចរួចផុតចាក់ទុកបានណាណាអាហ្នឹងត្រង់ហ្នឹងគឺញាតិញោមត្រូវមានការពិចារណាទៅហើយដូចជាសង្កេលកៈបៃតាក្រោយមកគាត់នឹកឃើញថាពាក្យបណ្ដាំគាត់ខ្លីប៉ុន្តែគាត់នឹកឃើញថាកូនគាត់មុខជាយោពាក្យនឹងទៅសួរអ្នកប្រាជ្ញមានអីជួបប្រពុតមែនញោមជួបទៅព្រះអង្គប្រមាលមើលនិស័យទៅដឹងហ៎ឃើញណាដឹងថាអូបានសម្រេចសោតាណាបរោះហ្នឹងបរោះដែលមិនស្ដាប់ឪពុកហ្នឹងណាត្រូវបានសម្រេចសោតាបតិផលញាតិញោមគិតមើលកិលេសវាអាក្រក់ប៉ុណ្ណាណាញាតិញោមញាតិញោមឮអត់អាក្រក់ប៉ុណ្ណាត្រូវបានសម្រេចសោតាបណ្ឌបុគ្គលមិនស្ដាប់ឪពុកសោះណាយើងគិតមើលយើងគិតមើលតើវារៀបរៀងដំណើរនៃការត្រាស់ដឹងធម៌នោះវាអាក្រក់ប៉ុណ្ណាមានស្អីអាក្រក់ជាងកិលេសក្នុងចិត្តហ្នឹងគឺអត់មានទេអាក្រក់ជាងចោលជាងបីសាចទៅទៀតប៉ុណ្ណាខ្មោចកិលេសហ្នឹងវាអាក្រក់អញ្ចឹងដល់ពេលព្រះអង្គប្រមាលមើលបនិស័យសត្វទៅជ្រាបនៅនគររាជគ្រឹងថាអូសង្កេលកៈមាណពនេះដែលមិនតន់ជ្រះថ្លាហ្នឹងណាហើយថ្វាយបង្គំទឹះតាមឪពុកនោះហើយថ្វាយបង្គំទឹះខ្ញុំមិនដឹងស្អីទេងូតទឹកឲ្យស្អាតទៅថ្វាយបង្គំទឹះទាំង8ហ្នឹងខាងកើតខាងត្បូងខាងលិចខាងជើងខាងលើខាងក្រោមយកថ្វាយបង្គំហ្នឹង
បានព្រះអង្គត្រាច់ជាងទៅបណ្ឌបាទៅទៅជូបព្រះអង្គសួរថាខាបដីបុត្រអ្នកធ្វើអីមកថ្វាយអង្គមព្រះអង្គហើយបន្ទាប់អំពីបៃតាខ្ញុំព្រះអង្គហ្នឹងចិត្តស្លាប់គាត់ផ្ដាំថាឲ្យខ្ញុំព្រះអង្គថ្វាយបង្គំទឺព្រះសម្មាសម្ពុទ្ធក្នុងកាលនោះអាស្រ័យប្រតិករណាដ៏ក្រៃលែងញាតិយមអណិតណាអណិតណិតបរោះហ្នឹងអញ្ចឹងទៅក៏ព្រះអង្គមិនបន្ទោសអីថាអឺណ៎ឯងនឹងធ្វើនឹងវាខុសទេចេះមួយចុះពីរអត់ព្រះអង្គក៏មានពុទ្ធិកាទៅប្រងើយអញ្ចឹងទៅទៀតដែរញាតិយមថាការថ្វាយបង្គំទឹះរបស់ណ៎ឯងជាការថ្វាយបង្គំទឹះបែបផ្សេងទេតែការថ្វាយបន្ទុំបង្គំទឹះក្នុងអរិយវិន័យគេអត់ថ្វាយបង្គំរបៀបអញ្ចឹងទេបានព្រះអង្គសម្ដែងពីអរិយបុគ្គលត្រូវវាចានៅកម្មកិលេសណាតាំងពីមិនសម្លាប់មិនលួចមិនប្រព្រឹត្តខុសក្នុងកាមមិននិយាយកុហកមិនបរិភោគមិនបរិភោគមិននិយាយកុហកអីអញ្ចឹងណានៅក្នុង4ចំណុចហ្នឹងហើយបានព្រះអង្គសម្ដែងអំពីឪពុកម្ដាយហ្នឹងគឺជាទិសខាងកើតគឺជាអ្នកបានឲ្យកំណើតមកមុនគេបានឃើញពិភពលោកណាញាតិញោមណែព្រះអង្គសម្ដែងពីទិសខាងត្បូងជាគ្រូអាចារ្យណាទិសខាងមើលខាងត្បូងជាទិសខាងស្ដាំតក្យណៈទិសខាងលិចគឺជាបុត្រភរិយាទិសខាងជើងជាមិត្តសម្លាញ់រីឯទិសខាងលើជាសមណៈព្រាហ្មណ៍ទិសខាងក្រោមជាទិសកម្មករព្រះអង្គសម្ដែងពីទិសទាំង6ណាគឺខាងកើតខាងត្បូងខាងលិចខាងជើង4ណាលើក្រោមទៀត6ណា6ហើយព្រះអង្គសម្ដែងពីការសែបគប់មិត្តអីល្អដល់ណានៅក្នុងសង្កេលកៈសោតណាប៉ុន្តែចង់បញ្ជាក់ដោយន័យថារឿងបាបអកុសលរឿងកិលេសនេះវាកាចវាអាក្រក់ដូចយ៉ាងឆានវិខុអញ្ចឹងត្រូវបានសម្រេចជាព្រះអរហន្តក្នុងជាតិនឹងហើយចុះហេតុអីបានមានអ្នកមករាំងមគ្គផលញាតិញោមមើលអាការប្រកាន់នឹងណាវារាំងមគ្គផលចិត្តវាអត់ទៅមុខវាជាប់ប្រគល់ណាប្រគល់កិលេសនឹងវាជាប់តាក់នៅនឹងមែនទេញាតិញោមញាតិញោមដើរមើលបើសិនបាឡាជាប់អាវទៅរួចហ៎ជាប់នៅហ្នឹងឯងតែបាឡាមួយកែវជប់ក៏ដើរទៅ100ទល់លហែកអាវបានទៅរួចឃើញណាយើងក៏ដូចគ្នាដែរគឺថាត្រូវព្យាយាមផ្ដាច់នៅអ្វីដែលវាជាចំណងមិនឲ្យចិត្តទួនភ្លួនទៅរកកុសលធម៌គឺយើងត្រូវព្យាយាមផ្ដាច់វាចោលឃើញណាព្រោះអត់មានរងចាំពេលណាទេញាតិញោមដំណើរវ័យយើងក៏ចេះទៅសស្រឹមមែនទេទៅរកការចាស់ក្រមគ្រាត្រូវការស្លាប់បាត់បង់ជីវិតត្រូវប្រត់ប្រាស់អវ័យគ្រប់យ៉ាងទាំងអស់ហើយយើងនៅរញ៉េរញ៉ៃជាមួយតាណាទៀតវាមានតែសាងជីវិតជាមួយគ្នានឹងអំពើល្អជាមួយនឹងទៀតជាមួយនឹងសិលណាការគោរពប្រណិប័តជាមួយមេត្តាបេតាជាឧត្តមមង្គលណាពោជាចពោជនិយានังអេតមង្គលមតមង្គលបូជាចំពោះបុគ្គលបូជាតាំងពីមេត្តាបេតាឡើងទៅសិតតែជាមង្គលសរីសុស្ដីហើយអញ្ចឹងកុសលធនគឺឲ្យយើងបានគុំថ្កើងឲ្យយើងបានរួចពីអបាយភូមិមិនទៅនរកទៅប្រែទៅឋានសួគ៌ហ្នឹងមិនក៏យើងមិនប្រឹងមិនក៏ប្រឹងទៅប្រកាន់ទោសអ្នកដតីធ្វើអី
មែនអត់យំកុំប្រកាន់កុំខឹងកុំស្អប់គេទៅវាស្រួលវាអត់ក្តៅខាងក្នុងចិត្តណាមែនទេយំយើងកុំខឹងគេអត់អត់សុខអត់អត់មានសេចក្តីទុក្ខផ្លូវចិត្តទេណាអត់មានក្តីកង្វល់ទេអរណាអត់មានសេចក្តីទុក្ខទេគឺចិត្តត្រជាក់ខាងក្នុងនេះណាត្រជាក់ទៅមានទៅលំបាកអីជាមួយនឹងណាណាយើងមើលថាយើងទាំងអស់គ្នាណាវាដូចជាមន់ជួលអញ្ចឹងណាញាតិយើងមន់ជួលណាអាឈ្នះក៏ត្រូវធ្វើមហូបដែរអាចាញ់ក៏ត្រូវគេសម្លាប់ធ្វើមហូបដែរអញ្ចឹងកុំចង់ឈ្នះអីគេត្រូវតែជុលឆ្នាំងសម្លោដូចតែគ្នាទេមែនអត់យើងហើយមនុស្សយើងវាធ្វើឈ្នះធ្វើចាញ់ជាមួយតែណាត្រូវស្លាប់ត្រូវកប់ត្រូវដុតដូចតែគ្នាហ្នឹងណាចង់ឈ្នះចង់ចាញ់នឹងណាវាអត់ទេណាណាហ្នឹងគឺបណ្ដឹងចោះញាតិយមណាណាដូចជាចិត្ត2ម៉ោងនិយាយបរិយាយណាលេងលេងតិចតិចណាញាតិយមបានស្ដាប់ធម្មកថានៅពេលនេះគឺជាការលើកឡើងដែលឃើញថាញាតិញោមពុទ្ធបរិស័ទនៅទីនេះបានប្រឹងប្រែងធ្វើបុណ្យណាស់ឲ្យចិត្តនឹងរត់ចេញពីបាបឲ្យច្រើនបានល្អណាស់មែនទេញោមហើយទៅរកបុណ្យនឹងឲ្យបានចិត្តស្និទ្ធណាព្រោះកុសលបើសិនអត់មានបាបកម្មអនន្តរកម្មឲ្យមករារាំងណាកម្មដែលធន់ដូចជាសម្រាប់ឪពុកម្ដាយសម្រាប់ព្រះរហន្តសម្រាប់អីធ្វើឈាមពុទ្ធឪពុកពងបំបែកសង្ឃអីចឹងទៅអនន្តរកម្មទាំង5និយតមិឆារធិមករារាំងទេយើងមានសង្ឃឹមច្រើនញោមទៅឋានសួគ៌ច្រើនសង្ឃឹមណាត្រង់ដែលថាអចិន្តកម្មបុណ្យកុសលដែលយើងបានធ្វើញឹកហ្នឹងអាចមានឱកាសឲ្យផលណាដូចជាកំណោស្អីកំណោកំណាត់ឈើអញ្ចឹងណាកំណោអោសកំណោអីច្រើនអញ្ចឹងទៅវាជាឱកាសងាយក្នុងការដែលរើសយកមកប្រើប្រាស់បានងាយណាហើយបើមិនអញ្ចឹងទេជួនណាទៅធ្វើបុណ្យឡើងមកសន្ធឹកខ្ញុំក្តៅក៏ហើយបានបន្តិចពេលចិត្តស្លាប់ហ្នឹងក៏វីវោដែរអញ្ចឹងណាញាតិយើងនេះប្រយ័ត្នដល់ពេលចិត្តដាច់ខ្យល់ណារវល់តែតែខ្វល់ខ្វាយរឿងកូនយំអោបដៃអោបជើងហ្នឹងគ្រោះថ្នាក់ទៀតហើយណារឿងអត់រួចទេណាធ្លាក់នរកណានៃឥឡូវហ្នឹងហើយបើចិត្តសៅហ្មងចិត្តអត់ស្ងប់ទេណាអញ្ចឹងបានថាញាតិយើងពេលដែលយើងធ្វើបុណ្យញឹកវាជាទម្លាប់ឲ្យយើងចេះសប្បាយចិត្តអំពើល្អណាធ្វើហើយយើងសប្បាយចិត្តតាមក្រោយទៀតឲ្យធ្លាប់ដល់ពេលញាតិយើងឈឺធ្ងន់ទៅនឹកឃើញតែរឿងបុណ្យទេដល់ពេលនិមិត្តពេលចិត្តស្លាប់មកដល់ឃើញឯណាទៅថ្វាយបង្គំចែកដីឯណាទៅរាប់បាត្រប្រសង់អីជាចុះទៅវាឃើញមកទាំងអស់ខែកម្មនិមិត្តទៅពេលចិត្តស្លាប់ហ្នឹងតែពេលហ្នឹងបានដាច់ចោលទៅក៏ទៅទេវលោកហើយណាទៅសុគតិភពហើយហើយស្រាប់តែមិនអញ្ចឹងញោមហើយរញ៉េរញ៉ៃវាត្រឹមតែឃើញនិមិត្តទៅរកត្រីឯណាណោះទៅរកក្តាមិនដល់រកខ្ចងឯណោះវាមិនវីវោហើយញាតិយើងអានឹងជាកម្មនិមិត្តពេលចិត្តស្លាប់ណានឹងប្រយ័ត្នមែនទែនអញ្ចឹងបានថាអឺអត់មានអ្នកណាមកជួយយើងទេមានតែខ្លួនយើងទេណាដែលជួយខ្លួនឯងពេលហ្នឹងណាអត់ដូចលោកគ្រូចឹមសរនឹងជួយខ្លួនឯងដែរមែនទេខ្ញុំបានត្រឹមតែថាទេណាប៉ុន្តែរឿងពិតត្រូវតែជួយខ្លួនឯង
អត់មានឲ្យញាតិញោមមកណាមកជួយបានទេពេលឈឺធ្ងន់អីចេះចោគឺថាមានតែគិតប្រឹងខ្លួនឯងណារោគផ្លូវខ្លួនឯងបើមិនចឹងទេចិត្តសើមកពេលចិត្តស្លាប់វាវោបដហើយអត់បានទេណាញាតិញោមមើលបើយើងធ្លាក់រណ្ដៅមួយងាយឡើងមករួចហីញោមមិនងាយទេណាធ្លាក់ជ្រោះទៅព្រឹបមកសູ້ថាងាយប្រវេបបាឡើងអត់ងាយទេរឿងធ្លាក់នៅរក់ក៏មិនខុសគ្នាដែរមិនងាយប្រវេបបាមកមនុស្សបានទេមិនងាយទេបនក្រាស់ណាស់ចឹងណាចឹងបានថាយើងត្រូវប្រយ័ត្នប្រយែងពេលដែលសន្សំការសៅមកជាមួយនឹងនានាណ័យច្រើនអត់ល្អទេណាចិត្តទេសង្កិលិទ្ធេទុក្ខតេបាតិកង្ខាបើចិត្តសៅមកទុក្ខតេនឹងប្រកាសអត់សង្ស័យចិត្តទេសង្កបរិសុទ្ធទេសុគតិបានិកង្ខាបើចិត្តបរិសុទ្ធហើយសុគតិនឹងប្រកាសអត់សង្ស័យនឹងប្រពុតជាម្ចាស់សំដែងណាញោមហ្នឹងហើយយើងត្រូវចាំកន្លែងហ្នឹងជាចំណុចមួយព្រោះញាតិញោមចាស់ចាស់ហើយប្រយ័ត្នដែរគ្រោះថ្នាក់អត់ដឹងទេណាវាអាក្រក់ជាងចោលលួចចោលប្លន់ទៅទៀតអាក្រក់មែនទេញាតិញោមពេលតែចិត្តយើងសៅមកល្អកកអីចុះកូនមកខ្សឹបម៉ែអាដីមកប្លង់ទុកឲ្យណាគេអញ្ចឹងវាពិបាកសម្រាប់ចិត្តហ្នឹងណានិយាយញ៉ៃហ៎ម៉ែចេះម៉ែចុះកូនមកប្តឹងអីទៅថាបងនេះខុសចេះខុសចុះហើយញាតិញោមចិត្តអ្មៃចិត្តហ្នឹងណាណាវាចិត្តវាអំពើកញាប់ញ័រទៅរហូតអញ្ចឹងហ៎វាតលចិត្តហ្នឹងវាទម្លាប់មកត្រេកអទម្លាប់ស្ងប់ចិត្តនៅក្នុងធ្វើទានដសាសិលរឿយរឿយហែកឋិននឹកឃើញអសបាយនឹងបន់ញឹកទៅវាជាទម្លាប់ជាឧបនិស្ស័យកុសលវាងាយក្នុងការទាញតែពេលចិត្តស្លាប់ហ្នឹងណាពេលទម្លាប់ពួកញាតិញោមទម្លាប់រញ៉េរញ៉ៃសម័យសមាមសម័យម៉ាមពេលចិត្តស្លាប់នៅដដែលអញ្ចឹងហើយធ្វើម៉េចចិត្តសៅមកចិត្តល្អកកធ្វើម៉េចចឹងបានពេលចិត្តស្លាប់អំភាកច្រើនពុទ្ធបរិស័ទហ្នឹងតែងតែនិមន្តព្រះសង្ឃធ្វើសង្ឃទានណាញាតិញោមមិនអញ្ចឹងណាដើម្បីអីដើម្បីឲ្យអ្នកឈឺហ្នឹងគាត់សុបាយចិត្តគាត់អនឹងបុណ្យកុសលហ្នឹងណាពេលចិត្តស្លាប់គេហៅអសន្នកម្មមរណាសន្នកាលអាពេលចិត្តស្លាប់ហ្នឹងបានអាបុណ្យហ្នឹងដែលធ្វើចិត្តស្លាប់ឲ្យផលពេលហ្នឹងក៏គ្រាន់បើដែរដោះខ្លួនរួចបើមិនចឹងទេច្បាក់តកណាញោមដឹងហើយច្បាក់តកអូប្រឹបធ្លាក់ទៅវីវយសវេសវាមកមិនងាយរួចទេហ្នឹងហើយឥឡូវនេះអាចនិយាយស្រាប់គ្នាបានណាញោមណាអើពេលឈឺទៅពេលតែធ្លាក់នរោទក៏កើតជាអបាយភូមិអីអីចឹងទៅមិនដឹងថាណាមកជួយយើងបានទេឥឡូវនេះព្រះពុទ្ធសាសនានៅមានយើងដល់ព្រះពុទ្ធធម៌ព្រះសង្ឃបញ្ញកបញ្ញាំកុំរងចាំពេលណាដាក់កាយដាក់ចិត្តដាក់គំនិតទៅថាយើងគឺជាបរិស័ទរបស់ព្រះពុទ្ធណាប្រព្រឹត្តបដិបត្តិតាមធម៌តាមបាទព្រះអង្គដាក់ចិត្តណាញាតិញោមដាក់ចិត្តថានឹងទៅជាមនុស្សស្លូតមនុស្សប្រព្រឹត្តត្រង់ណាញាតិញោមស្លូតប្រព្រឹត្តត្រង់ត្រឹមត្រូវហើយកំខ្លាចញាតិញោមធ្វើដំណើរទៅតាមផ្លូវព្រះអរិយបុគ្គលធ្វើដំណើរទៅកុំរាថយទៅអត់ខុសទេញាតិញោមណាអត់មានផ្លូវខុសទេផ្លូវទានសិលផ្លូវកុសលធម៌អត់មានផ្លូវខុសទេគឺជាផ្លូវត្រូវហើយខុសអីកុំងាកណាតែគេបបួលទៅណាអូចូលសាសនានេះនោះទៅតែបើទៅនឹងទៀតអឹងគ្រោះថ្នាក់ឲ្យខ្ញុំអត់ដឹងមានណាជួយទេដូចជាដើរទៅក្នុងផ្លូវព្រៃ
សមេមសមាមទៅអញ្ចឹងញាតិញោមផ្លូវនេះផ្លូវត្រង់ណាផ្លូវដែលភ្លឺស្វាងទៅផ្លូវដែលទៅរកគោលដៅពិតប្រកបញាតិញោមទៅឋានសួគ៌បានតើប៉ុន្តែឲ្យតែញាតិញោមកុំគិតផ្លូវហ្នឹងណាអស់ជីវិតទៅទៅឋានសួគ៌ដូចឧទាហរណ៍មគ្គមេណបឧទាហរណ៍បាសិកាវិសាខាអីអញ្ចឹងណាញោមទៅឋានសួគ៌ឲ្យសប្ដងៃមគ្គមេណបគឺណាគឺប្អិនសប្ដងៃតែម្នាក់ធ្វើបុណ្យឧទ្ទិសដល់ប្អិនហើយសកៈទេវរាជអីអីហ្នឹងណាប៉ណ្ណឹងចោះញាតិញោមថ្ងៃនេះដូចរៀងឡើងសំឡេងណាញាតិញោមណាមែនទេដាក់មករៀងសំឡេងប្លែកហ៎ណាអើទៅភូមិញោមទៅឥណ្ឌាអើទៅភូមិទៅថៃទៅភូមិថាទៅស្អែកអញ្ចឹងណាទៅថ្ងៃអីលកើតស្អែកហ្នឹងចេញដំណើរទៅប៉ុន្តែឥឡូវថាដូរកម្មវិធីទៀតហើយថានៅនោះមានអាកាសធាតុមិនល្អហើយអត់មានកបាល់ហោះចេញទៅក៏ចាំថ្ងៃទី17វាត្រូវថ្ងៃ5កើតណាញោមទៅចេញធ្វើដំណើរទៅអត់អីទេចាំបានតើទៅខាងណាញោមគ្រីវង្គត់អស្គាល់ហើយប៉ុន្តែទៅថ្ងៃណាតែវាទៅឆាប់អត់អីទេប៉ុន្តែកុំឲ្យគោះពីត្រឹមតែ2 3កើត4ប្រា3 3 4កើតអីអាចឆ្លៀតទៅបានទេញោមបាទអត់អីទេអូគោះបាត់ហើយញោមទៅដល់ភូមិមេបាត់ហើយមកដល់នោះដល់ភូមិមេហើយចេញដំណើរទៅហើយណាណាអត់អីទេញោមប៉ុន្តែអត់បាននៅធ្វើម៉េចទេណាបានទៅជុំគ្នាអីទេញាតិញោមអញ្ជើញទៅហើយក៏សប្បាយចិត្តសប្បាយចិត្តបានធ្វើបុណ្យញឹកៗណាញោមបានបុណ្យច្រើនណាស់នេះតែបានធ្វើតាំងពីណាពីណីមកញាតិញោមធ្លាប់បានធ្វើបុណ្យប្រមាណឆ្នាំហើយចាប់ពីធ្វើបុណ្យមកបាន30 40ឆ្នាំហើយនៅញោមម្ល៉េះអញ្ចឹងបានគូតែអនុមោទនាចំពោះញាតិញោមដែលធ្វើបុណ្យពីក្មេងណាតាំងពីតូចទៅល្អណាញោមធ្វើបុណ្យពីក្មេងទៅបានបុណ្យច្រើនកុំចាំចាស់ទៅធ្វើបុណ្យនោះព្រោះវាមាន2ចំណុចមិនដឹងថាយើងរស់នៅដល់ចាស់រហូតអត់ណាហ្នឹងមួយទៀតដល់ពេលយើងចាស់ណាមិនមែនស្រួលទៅធ្វើបុណ្យទេហើយមួយចំណុចទៀតហ្នឹងគឺថាយើងធ្វើបុណ្យបានតិចអាពេលចិត្តអាពេលចាស់ហ្នឹងណាมันដូចជាធ្វើបុណ្យពីក្មេងទេបើធ្វើបុណ្យពីក្មេងគេបានច្រើនទៅ20 30ឆ្នាំគេធ្វើទៅរហូតទៅណាហែទៀនវស្សាទៅធ្វើកឋិនធ្វើផ្កាធ្វើអីអចិញ្ចឹមឪពុកម្ដាយទៅហោហែទៅណាបូជាបច្ច័យដីអីទៅអាហ្នឹងគឺបន់រួយរួយញឹកញឹកណាអញ្ចឹងប៉ណ្ណឹងអញ្ចឹងមុននឹងបញ្ចប់នៅធម្មទេសនានៅក្នុងឱកាសវេលាគ្រានេះក៏សូមប្រមូលនៅបុណ្យកុសលដែលកើត